មិនតាន់បានដើរចូលខាងក្នុងស្រួលបួលទេណាគឺជោគបាត់ហើយហ្នឹងហើយនិយាយទៅជោគតាំងពីមកតាមផ្លូវព្រោះដោយសារថ្ងៃនេះហ៊ានយកឡានមកទេម្សិលមិញយកឡានមកនិយាយទៅត្រូវដើរ2គីឡូទៅយកឡានហ៊ានទុកនៅម្ដុំ Pub City ទេព្រោះដោយសារវាស្ទះខ្លាំងពេកហើយគ្រាន់តែជិះម៉ូតូមកតាមផ្លូវគឺគេជះឡើងជោគឲ្យចូលម្ដងខាងក្នុងគឺរត់តែជោគទៀតហើយបងប្អូនឃើញណាមនុស្សគឺគុណនឹង2នៃថ្ងៃម្សិលមិញព្រោះម្សិលមិញខ្ញុំគិតថារៀងតិចប៉ុន្តែថ្ងៃនេះគឺអត់តិចទេគឺដូចរាល់ឆ្នាំអញ្ចឹងអញ្ចឹងក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នានៃសង្ក្រាន្តថ្ងៃទី2គឺថ្ងៃទី15ខែ4នៅ Pub Street សៀមរាបអញ្ចឹងវីដេអូកន្លងមកដែលខ្ញុំបានធ្វើជាពិសេសវីដេអូម្សិលមិញដូចបងប្អូនឃើញណាហ្នឹងហើយអញ្ចឹងមនុស្សម្នាអីគឺខ្ញុំបង្ហាញទាំងអស់ប៉ុន្តែគាត់ថាថ្ងៃនេះគឺដូចខ្ញុំបញ្ជាក់ឲ្យបញ្ជាក់ទៀតអញ្ចឹងគឺមិនដឹងមកពីណាហ្នឹងហើយគឺច្រើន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 មែនទែនសំបីដល់ដើរចង់រៀងយ៉ាប់ពេលខ្លះក៏ថាតិចមនុស្សតិចតែច្រើនក៏ល្អហ្នឹងហើយហើយបន្តវីដេអូទៅមុខគឺសូមអរគុណដល់ហាង Leo Bouquet ណាហ្នឹងហើយយើងមាន Leo ថ្មីថ្មីស្អាតស្អាតសម្រាប់បងប្អូនដែលគាត់មានតម្រូវការហ្នឹងហើយចង់ពាក់ដើរលេងឬក៏យើងពាក់និយាយទៅសង្ក្រានយើងក៏បានដែរបងប្អូនណាយើងពាក់ពីក្នុងគឺយើងមានអារម្មណ៍ថាស្រួលអត់ហប់តិចស្រួលបងប្អូនអាចតាក់ទងមក Bouquet បានហ្នឹងហើយ promotion យើងគឺនៅតែផ្ដល់ជូន4ថែម1 promotion ចូលឆ្នាំហ្នឹងហើយឥឡូវនេះយើងចូលដល់វីដេអូរបស់យើងផ្ទាល់តែម្ដងខ្ញុំបានឆ្លងស្ពានបងប្អូនព្រោះដោយសារយើងទុកផ្ញើម៉ូតូនៅខាងឆ្វេងដៃហ្នឹងហើយក៏យើងដើរបន្តមកខាងមុខអញ្ចឹងណាហើយសភាពគឺដោយបងប្អូនបានឃើញអញ្ចឹងគឺកាន់តែចូលកាន់តែជ្រៅគឺកាន់តែណែនហើយគេលេងតាំងពីថ្ងៃបងប្អូនតែភាគច្រើនសង្ក្រាននៅសៀមរាបខ្ញុំមិនដែលមកលេងពេលថ្ងៃទេព្រោះដោយសារវាក្តៅពេកពេលថ្ងៃពេលព្រឹកអីចឹងទៅភាគច្រើនគឺខ្ញុំដើរប្រាសាទអញ្ចឹងណាតែសម្រាប់ពេលយប់និយាយទៅចន្លោះពីម៉ោង8ដល់ម៉ោង11 12ហ្នឹងហើយគឺពួកខ្ញុំដើរពេលយប់វិញព្រោះដោយសារយើងមានអារម្មណ៍ថាតិចស្រួលហើយសំខាន់គឺមនុស្សបុកមកច្រើនអញ្ចឹងណាការមកលេងបើសិនជាអត់មានមនុស្សមកក៏រៀងពិបាកដែរតែបើសិនជាមានមនុស្សមកច្រើនពេកក៏យើងចង់រៀងយ៉ាប់ដែរអញ្ចឹងពេលដែលបងប្អូនដើរហើយសូមប្រយ័ត្នហ្នឹងហើយព្រោះដោយសារទៅកន្លែងណាដែលចៀតចៀតអីយើងចេះតែខ្លាចដែរណាហានិភ័យប៉ុន្តែគាត់ថាយើងមើលដែរព្រោះដោយសារមនុស្សម្នាគឺយើងមានការគោរពគ្នាទៅវិញទៅមកពេលដែលយើងលេងឬក៏ពេលដែលយើងដើរអញ្ចឹងណាអញ្ចឹងដូចក្នុងវីដេអូនេះទាំងស្រុងគឺខ្ញុំបង្ហាញបងប្អូនមួយមួយហ្នឹងហើយឲ្យបងប្អូនបានឃើញហើយការដើររបស់ខ្ញុំគឺដើរវល់វល់ហើយបងប្អូនណាហ្នឹងហើយជុំកន្លែងណារៀងណែនខ្លាំងគឺខ្ញុំដើររៀងរៀងជ្រេចេញអញ្ចឹងណាហ្នឹងហើយហើយកន្លែងណារៀងធូធូអញ្ចឹងយើងចេះដើរចូលបុករលអីចឹងទៅហើយភ្លេងបាសអីក៏គេចាក់ដែរបងប្អូនណាហ្នឹងហើយលន់ទៅហឹងអឹងកងហើយសំខាន់បងប្អូនយើងលេងគឺសប្បាយទាំងអស់គ្នាព្រោះដោយសារមួយឆ្នាំយើងមានម្ដងណាហើយយើងនៅលេងថ្ងៃស្អែកមួយថ្ងៃទៀតថ្ងៃថ្ងៃទី16ហើយសម្រាប់ថ្ងៃ17គឺខ្ញុំអត់ច្បាស់ទេខ្ញុំមិនដឹងថាគេបន្តលេងទៀតឬក៏អត់ទេតែគ្រាន់តែថាដឹងច្បាស់គឺយើងនៅភ្នំពេញគឺយើងលេងបន្តរហូតដល់ថ្ងៃ19អញ្ចឹងគឺខ្ញុំមានឱកាសតែក៏ខ្ញុំសោកស្ដាយដែរដោយសារអីគឺថ្ងៃ16នេះគឺខ្ញុំបានចាក់ចេញទៅភ្នំពេញហើយអញ្ចឹងខ្ញុំអត់បានលេងបន្តទេប៉ុន្តែខ្ញុំចង់ប្រាប់បងប្អូនថាចេះអ្នកដែលគាត់អត់ទាន់បានមកលេងហ្នឹងហើយយើងអាចនៅសល់ពេលមួយថ្ងៃទៀតអញ្ចឹងបងប្អូនអាចលេងលោកមកបានណាហ្នឹងហើយអ្នកខ្លះនៅតែខ្ញុំឃើញគេឲ្យ rate នៅសៀមរាបគេឲ្យ6លើ10ហ្នឹងហើយឬក៏3 4អីលើ10សម្រាប់ខ្ញុំហ្នឹងហើយខ្ញុំគិតផ្សេងខ្ញុំខ្ញុំឲ្យ rate 7 8និយាយទៅគឺសប្បាយដូចធម្មតាបងប្អូនណាដូចរាល់ឆ្នាំអញ្ចឹងសម្រាប់បងប្អូនដែលគាត់មានបំណងមកលេងអីហ្នឹងហើយយើងអាចនៅសល់មួយថ្ងៃអីយើងអាចចង់មកលេងក៏បានដែរហ្នឹងហើយយើងអាចលេងមួយថ្ងៃយើងមកពីព្រឹកពីភ្នំពេញមកដល់នេះពេលយប់យើងលេងមកយប់អញ្ចឹងទៅព្រោះអ្នកខ្លះគាត់លេងពីភ្នំពេញមករៀងច្រើនអញ្ចឹងណាអញ្ចឹងគាត់អាចមកលេងតែមកយប់ហើយស្អែកឡើងគឺគាត់អាចដើរប្រាសាទឬក៏យើងដើររមណីយដ្ឋានផ្សេងផ្សេងទៀតនៅសៀមរាបក៏បានដែរគឺអត់ខាតទេហ្នឹងហើយខ្ញុំចូលតទៀតបងប្អូនណាហ្នឹងហើយចូលវីដេអូរបស់យើងនិយាយនិយាយគឺកុំភ្លេចចូលវីដេអូហើយបងប្អូនឃើញចេះកញ្ញាអានេះផ្លូវនេះខ្ញុំដើរវៀងណាខ្ញុំដើររៀងអែបអែបស្ដាំព្រោះដោយសារកណ្ដាលនោះវាណែនខ្លាំងពេកបងប្អូនហើយនៅតែបន្តឃើញម៉ូតូឃើញឡានអីគាត់ជិះចូលមកខាងក្នុងហើយពេលខ្លះខ្ញុំមានអារម្មណ៍ថាអាណិតគាត់មែនតើខ្ញុំមិនដឹងថាគាត់ចេញគ្រាន់តែចេញបានពីក្នុង Pub Street ហ្នឹងគឺគាត់ចំណាយពេលប៉ុន្មានទេព្រោះដូចបងប្អូនឃើញសភាពអញ្ចឹងណាគឺអញញ៉ៃខ្លាំងមែនតើហ្មងអញ្ចឹងបងប្អូនយើងក៏នាំគ្នារំខ្ញុំក៏រំថ្ងៃលេងគឺសប្បាយខ្លាំងមែនតើហ្មងហើយសម្រាប់រាល់រាល់ឆ្នាំខ្ញុំសោកស្ដាយដែរឆ្នាំមុនគឺខ្ញុំអត់បានមកទេអាហ្នឹងខ្ញុំប្រាប់បងប្អូនត្រង់តែឆ្នាំតែមួយខ្ញុំបានមកហើយខ្ញុំស្ដាយដែរការឆ្នាំមុនគឺខ្ញុំនៅលេងវត្តភ្នំហើយសម្រាប់ខ្ញុំលេងវត្តភ្នំគឺវាអត់សូវសប្បាយហ្មងទេការជំនាន់ឆ្នាំមុនដែលខ្ញុំលេងណាព្រោះដោយសារខ្ញុំធ្លាប់មក Pub Street ដល់ពេលអញ្ចឹងយើងមានអារម្មណ៍ថាលេងនៅនេះវារៀងលះវារៀងសប្បាយហើយនៅវត្តភ្នំការជំនាន់ខ្ញុំលេងហ្នឹងគឺសម្បូរក្មេងៗច្រើនពេកនឹងអត់សូវមានមនុស្សចាស់ចំណាស់ចំណាស់យើងអញ្ចឹងណាហើយអ្នកខ្លះក៏គាត់តែងតែនិយាយថាចាស់ហើយនៅដើរលេងនៅសប្បាយនៅអីទៀតអត់ព្រមនៅផ្ទះសម្រាប់អ្នកផ្សេងគិតផ្សឹងប៉ុន្តែសម្រាប់ខ្ញុំខ្ញុំគិតផ្សេងហ្នឹងហើយព្រោះដោយសារអី យើងចំណាស់ណាក៏ដោយបងប្អូនសំខាន់យើងធ្វើខ្លួនយើងឲ្យសុបាយឯព្រោះជីវិតយើងយើងអត់ដឹងថាពេលណាអីពេលណីទេអញ្ចឹងបើសិនជាយើងមានឱកាសយើងដើរលេងសុបាយឲ្យហើយទៅព្រោះអានេះគឺជារឿងមួយដែលយើងអត់បានទៅរំខាននរណាគេហើយយើងមានក្តីសុខសម្រាប់ខ្លួនឯងសំខាន់យើងមានលុយចាយដើរលេងគឺជារឿងសិទ្ធិរបស់យើងហ្នឹងហើយគឺអត់មាននរណាមកមកថាមកអីគឺយើងឈឺក្បាលទេហ្នឹងហើយសម្រាប់ខ្ញុំហើយនេះគឺកំពុងតែរំនិយាយទៅគឺវល់វល់វល់នៅក្នុងវងហ្នឹងគឺចាញ់រួចទេព្រោះដោយសារកន្លែងហ្នឹងគឺគេចាក់បាក់ខ្លាំងមែនតើហើយបត់សុទ្ធតែបោះព្រោះព្រោះទៀតហ្នឹងហើយហើយសម្រាប់អ្នកដែលគាត់មកលេងសៀមរាបខ្ញុំសូមសួរមួយមើលមានប្រហែលអ្នកឲ្យបងប្អូនអាច comment ខាងក្រោមបានណាហ្នឹងហើយហើយខ្ញុំឃើញអ្នកស្គាល់ពីរអ្នកដែរប៉ុន្តែសម្រាប់ខ្ញុំបើសិនជាគេឃើញហើយគេអត់មើលមុខខ្ញុំខ្ញុំក៏អត់មើលមុខគេដែរបងប្អូនត្រូវគិតចឹងព្រោះដោយសារយើងមិនសូវខ្វល់ប្រហែលទេព្រោះបើគេចង់រាប់អានយើងគឺគេឃើញយើងគឺគេហៅយើងឯងតែបើគេមិនរាប់អានយើងទេក៏អត់ទៅព្រោះពេលខ្លះយើងមើលមុខគេមួយផ្លែចឹងគេដាក់មុខចេញចឹង OK fine អត់អីទេឥឡូវនេះខ្ញុំមកកន្លែង concert ចាស់បងប្អូនហ្នឹងហើយ concert ហ្នឹងគឺម្សិលមិញក៏ខ្ញុំបានមកលេងដែរភ្លេងក៏ចាក់ព្រុសព្រុសដែរបងប្អូនហើយបងប្អូនឃើញណាមនុស្សនៅហ្នឹងគឺច្រើនមែនទែនបរទេសក៏អត់ទៅណាផុតពីហ្នឹងដែរហើយវីដេអូរបស់ខ្ញុំគឺមានតែប៉ុណ្ណេះទេបងប្អូនអត់មានអីទេហើយសូមអរគុណសម្រាប់អ្នកក៏តាមដានវីដេអូរបស់ខ្ញុំសម្រាប់ vlog របស់ខ្ញុំនៅសៀមរាបខ្ញុំសូមបិទបញ្ចប់ត្រឹមហ្នឹងហើយសម្រាប់ការដើរលេងប្រាសាទអីផ្សេងផ្សេងបើខ្ញុំមានពេលព្រោះវីដេអូខ្ញុំថតបានច្រើនណាស់ខ្ញុំនឹងកាត់បង្ហាញបងប្អូនទាំងអស់គ្នាប៉ុន្តែ vlog ខ្ញុំដំបងដំបងសូមតែសង្ក្រាននិងឯការលេងទឹកនិងឯការដើរលេងដើម្បីបង្ហាញបងប្អូនទាំងអស់គ្នាថាសៀមរាបគឺមានមនុស្សមកច្រើនមែនតើឥឡូវនេះជម្រាបលាជួបគ្នានៅវីដេអូក្រោយៗទៀត bye bye.